ហើយកុំព្យូទ័របងប្អូនសូមធ្វើការដកដុយឲ្យជាប់ដើម្បីខ្លាចវាអស់ភ្លើងនៅពេលដែលវាកំពុងតែដំណើរការហើយការធ្វើការអាប់ក្រេតទៅលើ Windows 11 នេះវាទៅដល់ខ្លួនវាគ្រាន់តែចុចคลิกដល់កន្លែងដែលវាទៅគឺវាទៅរហូតតែអញ្ចឹងយើងចំណាយពេលរង់ចាំអាច10ទៅ20នាទីអាស្រ័យលើកុំព្យូទ័ររបស់បងប្អូនបងប្អូនអាចចេញទៅញ៉ាំកាហ្វេញ៉ាំអីសិនក៏បានដែរបាទអញ្ចឹងណាអញ្ចឹងឥឡូវយើងចុចនិចមកបាទទៅហើយវាកំពុងតែឆែកអីបាទអាកន្លែងហ្នឹងបើសិនជាបងប្អូនអត់បានដាក់ file អប្រេសចូលមិញទេគឺវានឹងធ្វើការ check TPM បាទហើយកន្លែងហ្នឹងគឺវានឹងមិនអោយយើងទៅទេវាថាយើងអត់ support បាទ file 2.0 ហ្នឹងអញ្ចឹងវាទៅអត់រួចបាទដល់ពេលដែលយើងដាក់អាហ្នឹង file ហ្នឹងចូលទៅគឺល្អមែនតើគឺវា skip បាត់ហើយអញ្ចឹងសូមអរគុណផងដែរចំពោះយើងមិនដឹងថាខាងណាជាអ្នកផលិតនៅកម្មវិធីតូចមិញនឹងឡើងទេប៉ុន្តែយ៉ាងណាក៏អរគុណដែរដើម្បីឲ្យបងប្អូនយើងទាំងអស់មិនថាតើបងប្អូនខ្មែរយើងក៏ជនជាតិដតីដែលចង់ឡើងទៅ Windows 11សាកល្បងព្រោះអីកុំព្យូទ័រមួយចំនួនធំក៏វាមិន support អា TPM នឹងដែរបាទអញ្ចឹងវាជាសំណាងដែរមានគេធ្វើអា file ហ្នឹងឲ្យយើងដើម្បីឲ្យ Windows 11 skip អាកន្លែងហ្នឹងអញ្ចឹងយើងអាចធ្វើការ upgrade បានទាំងអស់គ្នាអញ្ចឹង